Okay, ta. Our street, one family, 66 people, and 15 houses, all on the same street. Okay, our street ផ្លូវរបស់យើងគ្រួសារមួយមានមនុស្ស66នាក់ហើយណាហើយមានផ្ទះចំនួន15ហើយទាំងអស់គ្នាណាទាំងអស់គ្នារស់នៅលើផ្លូវតែមួយណា on the same street ណាផ្លូវដូចគ្នាហ្នឹងគឺផ្លូវតែមួយណា The whole family is big. Okay ចឹងគ្រួសារ whole is big ធំណាស់ណាធំគ្រួសារធំគឺមានមនុស្សច្រើនណា very big ធំមែនតើ and they all live on the same street ហើយពួកគេទាំងអស់គ្នារស់នៅលើផ្លូវដូចគ្នាណាផ្លូវដូចគ្នាផ្លូវតែមួយផ្លូវហ្នឹងគឺគ្រួសារគាត់ទាំងអស់ណាមានន័យចឹងណាហើយកន្លែងគាត់នៅហ្នឹងឈ្មោះថា Coastal Gardens នៅក្នុងតំបន់មួយឈ្មោះថា Gateshead នៅក្នុងប្រទេសអង់គ្លេសណា England They have 15 houses ណាចឹងពួកគេមានផ្ទះទាំងអស់ចំនួន15ណា complete houses ណាមាន s នៅខាងក្រោយ es ចឹងអាន houses their age មាន s ដែរ complete their age go from 4ណា4 weeks old ណាអញ្ចឹងអាយុពួកគេនឹងមានចាប់តាំងពីណា from ណាមានចាប់តាំងពីអាយុ4អាទិត្យណា4 weeks old មានចាប់តាំងពីអាយុ4អាទិត្យហើយម្នាក់អាយុ4អាទិត្យហ្នឹងគឺឈ្មោះថា Ellie រហូតទៅដល់មនុស្សដែលមានអាយុច្រើនបំផុតហ្នឹងអាយុ76ឆ្នាំដែលគាត់គឺជាតាទួតណាជាតាទួតហើយគាត់មានឈ្មោះថា Joe Okay Catherine and her husband ចឹង Catherine ហើយនឹងប្តីរបស់គាត់ឈ្មោះថា George have 6 children មានកូនចំនួន6នាក់ and 15 grandchildren ហើយនឹងមានចៅចំនួន15នាក់ឯណោះ Other relatives មានបងប្អូនសាច់ញាតិជាច្រើនទៀតមានដូចជាមានទាំងអ៊ំមីងមានទាំងពូឬក៏អ៊ំប្រុសមានបងប្អូនជីដូនមួយមានក្មួយប្រុសហើយនឹងក្មួយស្រីជាច្រើន all live there too ហើយទាំងអស់គ្នានឹងឯងគឺរស់នៅផ្លូវមួយនឹងឯងជាមួយគ្នា Our family is the most important things ណា important things គ្រួសាររបស់យើងនឹងគឺជាអ្វីដែលសំខាន់បំផុតណាអញ្ចឹងគ្រួសារគឺសំខាន់បំផុតមានន័យអញ្ចឹងណា says Dr. Magani បាទនេះគឺជាពាក្យសម្ដីរបស់កូនស្រីឈ្មោះថា Magan ណា Magani អញ្ចឹងគេប្រើ say ហ្នឹងនៅខាងចុងប្រយោគវិញណាអញ្ចឹងអា clear នេះឃើញគេមានដាក់ក្បៀសមួយណានឹងជា clear របស់គាត់និយាយអញ្ចឹង clear ហ្នឹងនិយាយដោយកូនស្រីឈ្មោះថា Magani ដែលមានអាយុ42ឆ្នាំណា We like living in the same street ណាពួកយើងចូលចិត្តរស់នៅផ្លូវតែមួយដូចគ្នា It's lovely to have all my family together វាពិតជាគួរឲ្យស្រឡាញ់ណាស់ឬក៏យើងប្រែខ្មែរយើងឲ្យស្រួលស្ដាប់វាពិតជាល្អណាស់ lovely វាពិតជាល្អណាស់ដែលគ្រួសាររបស់យើងនឹងរស់នៅជាមួយគ្នាណារស់នៅផ្លូវជាមួយគ្នាហ្នឹងអញ្ចឹងគាត់នៅរស់នៅជិតគ្នា At Christmas ណានៅថ្ងៃបុណ្យ Christmas ឬក៏ថ្ងៃ or on a birthday ឬក៏នៅថ្ងៃខួបកំណើតវិញ It's crazy in this street ណាថ្ងៃកំណើតវិញគឺវាមានភាពអ៊ូអរណាយើងប្រែថាអ៊ូអរវិញយើងកុំប្រែថាឈួតព្រោះឯថ្ងៃ Christmas ឬក៏ថ្ងៃ birthday គេធ្វើ party អញ្ចឹង party មនុស្សមកប្រងព្រាតពេញផ្លូវឬក៏ពេញផ្ទះអញ្ចឹងយើងអត់ប្រែថាឈួតទេយើងប្រែថាអូមនុស្សអ៊ូអរខ្លាំងណាស់នៅលើផ្លូវហ្នឹងឯង she says ហ្នឹងគឺយើងគួរតែបកនៅពីមុនវិញណា she ហ្នឹងណាគេ she ហ្នឹងគឺនេះណា Magani អញ្ចឹង clear ណាគេមានក្បៀសមួយហ្នឹងណាហើយនឹងក្បៀសមួយនេះដែរអូខេឈើបកបច្ចេកតាមពិតយើងត្រូវបកអញ្ចឹងមុនណាឈើផ្លេចដែរមិនផ្លេចមើលយើងបកថាចេះគាត់បាននិយាយថាណា Magani ហ្នឹង she says គេអញ្ចឹងទូទៅបើសិនជាយើងធ្វើជាអ្នកបកប្រែមែនតើណាយើងត្រូវមើល
បើសិនមកនៅក្នុងប្រយោគទាំងមួយនឹងឯងណាក្នុងប្រយោគហ្នឹងវាមានក្បៀសទៅនេះមួយហើយក្បៀសទៅនេះមួយហើយនៅកតុយក្រោយហ្នឹងគេដាក់អក្សរថា she says ឬក៏ he says យើងបកប្រែអាហ្នឹងមុនណាអញ្ចឹងគាត់ដែលឈ្មោះថា Margeni ហ្នឹងបានបន្តនិយាយទៀតថាណាយើងបកមក we like living អញ្ចឹងមករហូតមកដល់ចប់ហ្នឹងមកអូខេអាហ្នឹងជារបៀបបកប្រែដែលត្រឹមត្រូវហើយបន្តមកទៀតណា66 people all go to one house ណាមនុស្សចំនួន66នាក់ទាំងអស់គ្នាហ្នឹងគឺចូលទៅក្នុងផ្ទះតែមួយណាគឺនៅថ្ងៃ Christmas ហ្នឹងឬក៏ថ្ងៃ birthday ហ្នឹងណាអូខេតមកទៀត neighbor Sandra Rose 41គេអ្នកជិតខាងយើងហ្នឹងគាត់ឈ្មោះថា Sandra Rose អាយុ41ឆ្នាំ says គាត់បាននិយាយថា it's great having a big family in the street វាពិតជាល្អណាស់នៅពេលដែលមានគ្រួសារយ៉ាងធំមួយនៅលើដងផ្លូវនេះ we all friends យើងទាំងអស់គ្នាគឺជាមិត្តភក្តិនឹងគ្នា her husband Dale agrees ប្តីរបស់គាត់ឈ្មោះថា Dale ក៏បានយល់ស្របជាមួយគាត់ដែរ we love living in such a friendly street ពួកយើងពិតជាចូលចិត្តរស់នៅជាមួយនឹងអីគេ friendly street ជាមួយនឹងផ្លូវដែលមានអ្នកជិតខាងដ៏រាក់ទាក់ណា friendly street ណាផ្លូវដែលមានមនុស្សរស់នៅនឹងដែលរាក់ទាក់អូខេអញ្ចឹងការបកប្រែយើងបកអញ្ចឹងណា